ូនមីថ្ងៃថ្លៃអស់ចាដែលព្រះសង្ឃស្ដាប់ទ្រង់បានប្រសូតអធិញ្ញាសាលវនការៀងចេញស្រូតរីងស្រស់រហូតរងខ្វាត់ខ្វាយសពទួញុំអាទាំងទេបតាអញខ្ញុំយំយ៉ាងសឹកសួលសោកាស្ដាយព្រាំងសង្ស្ដាចាគ្រប់គ្រប់គ្នាខ្ញុំសូមប្រណមចង់អញជានេះព្រមទាំងការភីគោរពបូជាព្រមលឹកដល់ថ្ងៃនៃព្រះឈ្នះមីទាំងបីទីនេះគ្រប់គ្រីThank you.
ាងបូនមីថ្ងៃថ្លៃអស់ចាដែលព្រះសង្ឃស្ដាប់ទ្រង់បានប្រសូតអធិញ្ញសាលវនការៀងចេញស្រូតរីងស្រស់រហូតរងខ្វាត់ខ្វាយសពទួញុំអាទាំងទេវតាអញគុំយំយ៉ាងសឹកសួលសោកាស្ដាយព្រាងសង្ស្ការចាគ្រប់គ្រប់ហើយបាទអាឡោសាមាទៀតហើយមិនណាស់ដែរឡូសណាអីមករេងដល់បាទអញ្ចឹងបានតាមតាទៀតបាទតាមតាបាទតាមតាពីមកតាមហើយនឹងតាមខ្លួនតាមសក្តិសិទ្ធិសូមអរគុណទៅចាចាដេរទៅកវិសាចតពេចកតញ្ចកតបញ្ញាអបអសមាបណៃភិតអេតមង្កលមុតមន្តេរយានៅក្នុងប្រទេសអសង្គមមួយជាវៈនៅបុគ្គលបានធ្វើបុណ្យទុកហើយក្នុងការបុណ្យមួយតេរយានកខ្លួនដោយប្រពៃមួយបងលោកគួរបានក៏តអត់ដល់ក៏សូមអរគុណទៅអាគុណមកហើយព្រះរាជាដ៏ល្អសម្បត្តិថាក៏ជាកណ្ដាលអរគុណរាជាសម្បត្តិទៅតកម្មកណ្ដាលកណ្ដាលមកមកតាមគូការណាមកបានលើកលើកគួរទាំងឡាយបងការរបស់ជាជាណា
Thank you.
ីប្រកាសនៅវិសាខបូជាហើយសូមបញ្ជាក់ផងដែរថាការប្រកាសវិសាខបូជានេះគឺថាតាមជំនឿថាព្រះមួយសង្កត់ម្ដងមួយសង្កត់ម្ដងទៅតទៅសូមអនុមោទនាយាបូតាសាយាបូតាសាភៈភៈភៈតព្រះមេត្តា
Mẹ thôi.
ដោយប្រពេពិតប្រកតជាក់ស្ដានព្រះធម៌នុមអែងទុកជាចាំតើថាការសម្ដែងគួរនាទីកាន់តែតិចក្រុមសាកម្មកម្មតិច
ើកាន់តែខ្លាំងណាដឹងហើយអញ្ចឹងក្នុងការនេះបងប្អូនដឹងហើយថាកម្មវិធីវិសាកបោជីនៅក្នុងអង្គការសហគមន៍ជាតិគេចាត់ចូលថាកម្មវិធីបោជីវិសាកបោជីនៅក្នុងឆ្នាំណាមានដឹងទេគឺនៅក្នុងថ្ងៃទី15ខែធ្នូឆ្នាំ1995ហើយកម្មវិធីបោជីវិសាកបោជីនេះមានវត្ថុបំណងទិសដៅដ៏សំខាន់គឺសំដៅដល់ជាកម្មវិធីដឹកនាំនៅសន្តិភាពបងតាចាំទៅថាពិសាកម្ពុជានេះខ្លឹមសារដ៏សំខាន់គឺនិយាយទាក់ទងជាមួយនឹងសន្តិភាពហើយខ្លឹមសារមានប្រមាណយ៉ាងកម្មវិធីបុណ្យពិសាកម្ពុជាមានប្រមាណយ៉ាងបងប្អូនអរគ្នាមាន3យ៉ាងសំខាន់ណែនទេទី1គឺថ្ងៃដែលព្រះអង្គប្រោសទី2គឺជាថ្ងៃដែលព្រះអង្គបាទឯងបាទឯងគឺមានមិនក៏ត្រង់ហ្នឹងអាចប្រកបបានមែនឬអត់ចេះចឹងមែនទេនៅពិសារនេះប្រតិបត្តិមិនថា understanding the យល់ទេណែអញ្ចឹងចំណុចទី2គឺថ្ងៃដែលព្រះអង្គត្រាស់ដឹងទី3គឺថ្ងៃដែលព្រះអង្គបាទឯងនឹងមាននេះបាទឆ្លាតណែណាកូនតាអង្គគ្រូភាគីឆ្លាតដែរមែនទេឥឡូវជាកិច្ចដំពូតំអរតនានិព័ន្ធដល់អង្គគ្រូហានធានីដើម្បីសម្ដែងពីអីគេសម្ដែងអំពីប្រអប់ប្រប្រទោសអញ្ចឹងមានអត្តន័យខ្លឹមសារយ៉ាងណានោះសូមបងប្អូននិងអ្នកញោមពុទ្ធបរិស័ទទាំងអស់ស្ដាប់ដូចតទៅសូមអនុមោទនាព្រះអង្គប្រសូតនៅថ្ងៃណាបងប្អូនថ្ងៃសុក្រចុងបរមីខែរុស្សាឆ្នាំឆ្នាំចរប៉ុណ្ណឹងបានណាឲ្យខាតទៅយូរហើយណាតែខ្លីខ្លំប្រមាត់ហ្នឹងហើយអញ្ចឹងថ្ងៃវិសាខបូជានេះយើងប្រកបខាងដើមហើយនឹងប្រកលព្រះអង្គខាងនោះនិយាយអំពីត្រាស់ដឹងព្រះអង្គកណ្ដាលនិយាយអំពីបរិយាកាសប្រសូតមានន័យថាម៉េចមានន័យថាម៉េចមានន័យថាដោយសារតែចំណុចដែលខ្ញុំកណ្ដាលសមាធិត្រូវលើកឡើងតកតងទៅនឹងបរិយាកាសអញ្ចឹងព្រះអង្គត្រូវអនុញ្ញាតឲ្យខ្ញុំកណ្ដាលលើកឡើងអំពីចំណុចបរិយាកាសនេះនៅតាមទីដើមឡើយគឺប្រទេសអង់គ្លេសព្រះអង្គបរិយាកាសនៅឯណានៅឯណាព្រះអង្គបរិយាកាសនៅឯណាលោកគ្រូអត់បញ្ជាក់ថាព្រះអង្គបរិយាកាសនៅឯណាបងព្រះអង្គបរិយាកាសនៅនគរទាំងណាគោកទាំងណាហើយព្រះអង្គបរិយាកាសក្នុងថ្ងៃណាក្នុងថ្ងៃ15កើតខែពិសាឆ្នាំមកតាំងថ្ងៃអីគេថ្ងៃអង្គអង្គាអត្តមោទនីយើងសូមបងប្អូនទាំងអស់គ្នាមើលមកស្ដាប់ព្រះអង្គត្រាស់ដឹងវិញម្ដងតើពាក្យថាត្រាស់ដឹងមានន័យថាម៉េចត្រូវយល់ពាក្យថាតើព្រះពុទ្ធគឺជាអ្វី Who is the Buddha តើព្រះពុទ្ធគឺជានរណាព្រះពុទ្ធជានរណាព្រះពុទ្ធគឺជាអ្នកដែលបានត្រាស់ដឹងអ្វីទៅដែលជាការត្រាស់ដឹងត្រាស់ដឹងនោះគឺបានន័យថាជាអ្នកដែលបានភ្ញាក់ហើយ
ជាអ្នកដែលបានភ្ញាក់ទៀតអីគេបើអ្នកថាជាអ្នកបានស្វែងរកនៅតែចាក់ពួរជាអ្នកដែលបានស្វែងរកនៅតែដៃពេកដើម្បីឲ្យយើងទាំងអស់គ្នាសិក្សាដើម្បីយល់ដឹងអំពីហេតុហើយនៅហើយនឹងផលព្រះអង្គត្រាស់ដឹងនៅឯណាបងប្អូនអរគុណព្រះអង្គត្រាស់ដឹងនៅនគរអីគេនៅនគរមេកធៈមេកធៈនគរដែលគ្រប់គ្រងដោយព្រះរាជាប្រមាណទុំទីទុំពិសាហើយព្រះអង្គត្រាស់ដឹងនៅក្រោមដើមឈើឬក៏ព្រះអង្គត្រាស់ដឹងក្នុងផ្ទះព្រះអង្គត្រាស់ដឹងក្រោមដើមអីគេតើវត្តមានអពុហ៎មានអញ្ចឹងកន្លែងណាមានដល់ពុលបាញ់គុំឬបាញ់គុំរបស់តែយល់អីយល់អត់អញ្ចឹងព្រះអង្គត្រាស់ដឹងក្នុងថ្ងៃអីគេព្រះអង្គត្រាស់ដឹងថ្ងៃអីគេឆ្នាំអីគេក្នុងថ្ងៃ15កើតខែអីគេខែពិសាឆ្នាំអីគេអូឆ្លាតណាស់អញ្ចឹងចាក់ពួរទេសនាបន្តដល់ណាអញ្ចឹងអហើយបាននិយាយទៀតយើងសូមសង្កត់នៃទាំង3សំតានេះថាព្រះអង្គប្រសូតផងព្រះអង្គត្រាស់ដឹងផងព្រះអង្គបរិនិព្វានផងគឺបរិនិព្វានត្រាស់ដឹងប្រសូតនៅក្រោមដើមដើមឈើទាំងអស់អត់មែនត្រាស់ដឹងបរិនិព្វាននៅក្នុងផ្ទះទេអញ្ចឹងយើងទាំងអស់គ្នាក៏គួរកំណត់សម្គាល់ថាការដែលត្រាស់ដឹងនេះឯងគឺជាការនាំបងនៅក្នុងទេតាមតែពីមើលសម្រាប់មកវិញថាមួយជីវិតរបស់ពុទ្ធគឺជាអ្នកកសាងដល់សន្តិភាពសម្រាប់មនុស្សទូទៅទាំងអស់យោចៈវស្សសតੰជីវេទុសៃឡោអសមាហេតោវិកាហង្ជីវតੰសៃយោសៃយវន្តតៈជីវណោបាទនេះសម្ដេចបុគ្គលដែលរស់នៅរយនៃឆ្នាំជាអ្នកដែលទ្រុបទៅជាអ្នកដែលមិនមានសិលបរិសុទ្ធមិនបានបើកូនៗរស់នៅត្រឹមតែមួយថ្ងៃទេជាអ្នកមានសិលបរិសុទ្ធព្រះសម្មាសម្ពុទ្ធព្រះអង្គប្រសើរតែសូមអនុមោទនាយល់បានទេបងប្អូនយល់បានទាំងអស់គ្នាអីអញ្ចឹងសូមមកទេសនាបញ្ចប់ប្រពន្ធនៅចុះណាសូមបំពេញប្រមូលបុណ្យកុសលប្រគេនដល់ព្រះអង្គគ្រូព្រះមេគន់សូមព្រះអង្គគ្រូមានប្រកាយពលមកមួយគង់ជាមនុស្សជាជាដឹងព្រះសេរានុធិរៈគ្រប់ព្រះអង្គសូមជូនពរដល់យមអេដាមក្នុងសម្បត្តិយមដែលហើយយើងនិយមពុទ្ធបរិស័ទឲ្យនៅកូនកូនសិក្សានៅសិក្សាទាំងអស់ណាចូលបើបានទីដីសុខនឹងទីដីណាណាសូមអរគុណគណៈសូមអរប្រគល់យ៉ាងក្រៃលែងចំពោះព្រះអង្គគ្រូពុទ្ធបរិស័ទចោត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 អីក៏បានទីទេតែ3នាទី755វិនាទីទៅទៅយើងបានណាបងប្អូនអរគុណចាំទីเอกัสเสสกตังกตังเกสัตตาสัญญิกอาทยเยจสัตตาอาสัญญิกอวะวังปัญญาปลังไมหังสัพเพเถกิตุวันตเปเยตังกตังสวิจิตังกันนังปัญญาปลังระเยเยจปิดปองครูดอกจำรานខ្ញុំព្រះករុណាទាំងឡាយសូមប្រគេនបុណ្យកុសលសូមប្រគេនបុណ្យកុសលនិងសេចក្តីល្អទាំងឡាយនិងសេចក្តីល្អទាំងឡាយ
ព្រមទាំងអានិសង្សិលព្រមទាំងអានិសង្សិលដែលខ្ញុំព្រះករុណាទាំងឡាយដែលខ្ញុំព្រះករុណាទាំងឡាយបានសមាទានបានសមាទានអស់រយៈកាល6ថ្ងៃមកនេះអស់រយៈកាល6ថ្ងៃមកនេះសូមប្រគេនសូមប្រគេនដល់ព្រះអង្គគ្រូដល់ព្រះអង្គគ្រូសម្ភារវិសុទ្ធសម្ភារវិសុទ្ធឡុងសមនីឡុងសមនីព្រះមេគុណខេត្តព្រះវិហារព្រះមេគុណខេត្តព្រះវិហារសូមព្រះអង្គសូមព្រះអង្គមានព្រះកាយពលមាំមួនមានព្រះកាយពលមាំមួនមានប្រាជ្ញាឆ្លៀសវៃមានប្រាជ្ញាឆ្លៀសវៃមានសុខភាពល្អមានសុខភាពល្អដើម្បីជាម្លប់ដ៏ត្រជាក់ដើម្បីជាម្លប់ដ៏ត្រជាក់សម្រាប់ព្រះសង្ឃសម្រាប់ព្រះសង្ឃនិងបរិស័ទនិងបរិស័ទក្នុងខេត្តព្រះវិហារក្នុងខេត្តព្រះវិហារសូមព្រះអង្គគ្រូសូមព្រះអង្គគ្រូគង់ប្រថាប់គង់ប្រថាប់ជាម្លប់ជាម្លប់ដើម្បីសេចក្តីសុខដើម្បីសេចក្តីសុខដើម្បីសេចក្តីចម្រើនដល់កូនចៅទាំងអស់គ្នាដល់កូនចៅទាំងអស់គ្នាសូមព្រះអង្គគ្រូអនុមោទនាសូមព្រះអង្គគ្រូអនុមោទនាអនុមោទនាល្មិចបានយកវិញចឹងចាឲ្យព្រះអង្គគ្រូតាអនុមោទនាអូខេអត់ដាស់លើកដៃប្រណមឡើងគុំទាំងអស់គ្នាអញ្ជលីលោកជីកងមកលើកនេះលោកជីកងលោកជីកងដាក់មកមុខទាំងអស់គ្នាអញ្ជលីវន្តាអភិវេតក្រាបឲ្យដល់តង់មកពីណាគេខ្នងរឹងមកក្រាបឲ្យដល់អញ្ជលីវន្តាអភិវេតអញ្ជលីវន្តាអភិវេតអញ្ជលីវន្តាអភិវេតមកក្រាបមកអញ្ជលីវន្តាអញ្ជលី